ម្រេចសោកការពីតារាចម្រៀងសុកសៃឡាលីន Grimy Au CD រស្មីហងមាសវ៉ល472ចេញលក់ថ្ងៃនេះតម្លៃ 6,000 រៀលសម្រាប់10ថ្ងៃដំបូងរស្មីហងមាស CD Original សម្រាប់លោកអ្នក